Ok, giờ đây ngọc này chẳng ngày nay giờ mình gì khai khai tha nó bị bỏ lóng nhạc này tôi đang cái khai nó bị bỏ cho ban hay là nuôi chẳng á. Ok, chẳng giờ mình bay phát hay trong đó thì mỗi cứ dừng giờ bị ở ngọc này chưa làm bị tool đang ấy bị dừng trên đầu óc cứ dừng tôi scroll bị tool ta nó này mũi nó chấm hiên mũi được cái stage bỏ họ đầu óc nữa bị plan code build តែ release deploy ទាំងអស់ហ្នឹងតើផ្នែកមួយគេប្រើ tool អីខ្លះចឹងណាឧទាហរណ៍ក្នុងពេល plan យើងអាចប្រើ Trello ឬក៏ Jira ដើម្បី manage project អូខេយើងមាន Git អូខេ Jira ក៏នៅតែប្រើដែរអំឡុងពេល save code ចឹងណាហើយមាន IDE ផ្សេងៗដូច VS Code ហើយ build tool ជាពិសេសនៅពេលនិយាយ video op យើងផ្ដោតលើ build tool ចឹងណាbuild tool ក្នុងឧទាហរណ៍មាន Maven អញ្ចឹងទៅបើសិនជា npm សម្រាប់ node អញ្ចឹងទៅអញ្ចឹងណាឬក៏ Python ប្រើ pip pip អញ្ចឹងណាហើយនៅអំឡុងពេលតេស្តគេអាចមាន performance test ឬក៏ unit testing អីចឹងដូច Java គេប្រើ JUnit អីចឹងទៅអញ្ចឹងណាសេតនាមអីចឹងទៅណាហើយពេល release ពេល CI/CD ទូទៅគឺ tool សម្រាប់ release ឬ deploy យើងមាន CI CD tool ដូចជា Jenkins អីចឹងទៅហើយ along ហ្នឹងគឺពេល deploy បើចាំបាច់គឺ Docker គឺ Docker ហ្មងអាចប្រើ Docker យកតែម្ដងឬក៏អាចប្រើ Ansible Chef ផ្សេងៗដើម្បី manage deployment របស់យើងហ្នឹងហើយពេល operate ពេលអីអាពីរហ្នឹងចូលគ្នាទេហើយចុងក្រោយ monitoring គឺយើងអាចប្រើ tool ដូចជា SIEM system log monitoring អូខេឬក៏ performance monitoring system monitoring application ដូចជា Splunk ឬក៏ Nagios អីចឹងទៅនេះត្រូវ understand tool ទាំងអស់ហ្នឹងទៅ explore បន្ថែមទៅហើយ part សំខាន់មួយទៀតទី2គឺយើងមាន30សំណួរក្នុងហ្នឹងគឺយើងនិយាយអំពី basic Linux ហើយគេ Linux command line Linux មួយចំនួនចឹងទៅអូខេហើយយើងមាននិយាយពី Git អញ្ចឹងណាហើយ branching ដូច git flow អីគេ main brand អី brand អញ្ចឹងទៅហើយ pull request ជាអីគេ make request អីគេអញ្ចឹងណាហើយ the basic concept ទៅគឺយើង understand stage មួយធ្វើអីនឹងឯងអញ្ចឹងណាយ៉ាជា pipeline វាជា run ជា pipeline អញ្ចឹងទៅហើយក្នុងនោះ CI/CD tool យើងមាននិយាយខ្លះដែរតើទៅ Jenkins ណា Git.ci អីចឹងទៅអញ្ចឹងណាហើយ build tool និយាយមិញហើយសម្រាប់ build ជា system build ជា image application គឺយើងត្រូវការ build tool ហើយនឹង Docker basic គឺយើង understand អីគេ container អីគេ Docker image ហើយ command Docker មួយចំនួនអញ្ចឹងទៅហើយគេ Vim ប្រើធ្វើអីហើយ registry ដូច Docker Hub អីចឹងទៅយ៉ាហើយសំណួរផ្នែកទី3គឺនិយាយពី Git command line សុទ្ធអញ្ចឹងអ្នកនរនេះត្រូវដឹងស្គាល់ពី Git command line ឧទាហរណ៍ថា flow git add ធ្វើអីគេ working directory អីគេ local repo គេ remote repo ហើយដើម្បី push អីចឹងទៅណា command មួយមានន័យថាម៉េចចឹងទៅយ៉ាហ្នឹងគឺរឿងរបស់គ្នាត្រូវធ្វើអូខេអរគុណច្រើនអញ្ចឹងគឺមកនឹងធ្វើបានល្អ